យូនៅពេលណាទម្រង់ដើមបែបណាទើបគេបំបែកទៅជាអាយូអ្នកទាំងអស់គ្នាគឺនៅពេលទម្រង់ដើមរបស់វាជាស្រៈអានិងស្រៈអូថ្ងៃនេះយើងនឹងសិក្សាអំពីការបំបែកទម្រង់កិរិយាសព្ទទម្រង់ដើមទៅជាទម្រង់បច្ចុប្បន្នកាលចាតែមុននឹងចូលដល់ការបំបែកការបញ្ចូលរបស់ខ្ញុំគឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះអ្នកដែលមិនតាន់ចេះគូភាសាកូរ៉េសូម្បីតែអក្សរជនជំនះក៏ដោយអ្នកទាំងអស់គ្នាគ្រាន់តែចុច link ខាងលើដើម្បីទាញយកមេរៀនដែល free អ្នកទាំងអស់គ្នាអាចរៀនមេរៀនត្រឹមតែ5នាទីមេរៀនអ្នកទាំងអស់គ្នានឹងទទួលបានចំណេះការអានការប្រកបស្រៈព្យញ្ជនៈប្រកបពាក្យអានបានភាសាកូរ៉េទាំងអស់ចាអញ្ចឹងយើងចូលដល់ការបំបែកទម្រង់កិរិយាសព្ទដើមទៅជាទម្រង់កិរិយាសព្ទបច្ចុប្បន្នកាលចាដែលទម្រង់ដើមទាំងអស់របស់ភាសាកូរ៉េគឺដែលវាបញ្ចប់ដោយដាយើងនឹងបំបែកវាទៅជាយូចាប៉ុន្តែការបំបែកទៅជាទម្រង់បច្ចុប្បន្នកាលយូគឺវាមាន3ប្រភេទទី1គឺប្រភេទអាយូដែលមានសំឡេងអាហើយចុងក្រោយគឺយូដូចគ្នានិងអយូប្រភេទបំបែកទៅជាអយូនិងចុងក្រោយគឺប្រភេទហេយូចាចាអញ្ចឹងថ្ងៃនេះយើងនឹងផ្ដោតលើអាយូមុនព្រោះនៅពេលដែលយើងចេះអាយូអយូនិងហេយូអ្នកទាំងអស់គ្នាប្រកាសជាងាយស្រួលយល់នោះទេចាអាយូនៅពេលណាទម្រង់ដើមបែបណាទើបគេបំបែកទៅជាអាយូអ្នកទាំងអស់គ្នាគឺនៅពេលទម្រង់ដើមរបស់វាជាស្រៈអានិងស្រៈអូចាអញ្ចឹងខ្ញុំឧទាហរណ៍ជាមួយនឹងពាក្យដំបូងគឺពាក្យខាដាដែលមានន័យថាទៅអ្នកទាំងអស់គ្នាទៅអញ្ចឹងយើងត្រូវបំបែកវាទៅជាយោខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាយើងបំបែកពីដាទៅជាយោមែនទេដោយសារវាជាទម្រង់ដើមអញ្ចឹងដាគឺយើងលុបចោលយើងអត់ប្រើទេណាអ្នកទាំងអស់គ្នាយើងគិតអ្វីដែលនៅសល់គឺខាអញ្ចឹងខាគឺជាស្រៈអានៅពេលដែលស្រៈអាខ្ញុំប្រាប់ថាបូកជាមួយនឹងអអាយោចាអញ្ចឹងវាคล้ายទៅជាអ្នកអ្វីដែលអ្នកទាំងអស់គ្នាគិតកំពុងតែគិតថាវាคล้ายទៅជាខាអាយោមែនទេវាមិនមែនបែបហ្នឹងទេដោយសារតែអ៊ីអឹងដែលយើងដាក់នេះគឺដើម្បីបញ្ជាក់សំឡេងអានេះទេតាមពិតប៉ុន្តែនៅពេលដែលវាជាស្រៈអាស្រាប់ហើយអត់មានផាត់ឈីមទេអត់មានជើងទេអញ្ចឹងគឺយើងអត់ដាក់វាទេនោះវានឹងคล้ายទៅជាខាយោប៉ុន្តែសេមប្រាប់ថាយើងបូកជាមួយនឹងអាយោអាយោនេះគេសរសេរលុះត្រាតែនៅពេលដែលជាមួយនឹងពាក្យថាសំដៅជាមួយនឹងពាក្យដែលមានផាត់ឈីមចាអញ្ចឹងឆាប់តាឆាប់តាមានន័យថាចាប់អ្នកទាំងអស់គ្នាអញ្ចឹងយើងបូកជាមួយនឹងអីគេទៅនៅពេលដែលយើងលុបដាចោលវានៅសល់ឆាប់គឺជាស្រៈអាដូចគ្នានៅពេលដែលជាស្រៈអាគឺយើងបូកជាមួយនឹងអាយោដដែលនោះវានឹងคล้ายទៅជាឆាប់អាយោដែលយើងអានថាឆាប់បាយោមែនទេចានៅត្រង់បែបនេះអ៊ីអឹងនេះគឺមានតម្លៃមានន័យគឺដោយសារតែភីអឹបនេះត្រូវបោះសំឡេងទៅនៅពេលដែលអ្នកទាំងអស់គ្នាបានរៀនពីវីដេអូមេរៀនដែល link ដែលជា link នៅខាងលើអ្នកទាំងអស់គ្នាប្រកាសជាយល់ចាយល់ច្បាស់ព្រោះនៅពេលដែលអ៊ីអឹងគឺវាអត់មានសំឡេងខ្ញុំឧទាហរណ៍ជាមួយនឹងពាក្យ
បន្ទាប់ដែលជាកិរិយាសព្ទជាមួយនឹងស្រៈអូឧទាហរណ៍ជាមួយនឹងពាក្យអូដាអញ្ចឹងស្រៈអូគឺយើងបូកជាមួយនឹងស្រៈអាយូដែរបាទន័យថាយើងបូកជាមួយនឹងអាយូដូចគ្នាដោយយើងលុបដាដដែលហើយយើងបូកជាមួយនឹងអាយូចាអញ្ចឹងអ្នកទាំងអស់គ្នាគិតថាវាទៅជាអ្វីអ្នកទាំងអស់កំពុងតែគិតថាវាទៅជាអូអាយូមែនទេចាអញ្ចឹងដូចមិញដូចគ្នានៅពេលដែលវាអត់មានផាឈីមអញ្ចឹងគឺអាមួយនេះយើងអត់សំខាន់នេះប៉ុន្តែយើងអត់អាចលុបអានេះបានទេណាព្រោះគេថាទម្រង់ដើមរបស់គេគឺយើងមកសុំទោសគឺយើងបំបែកវាទៅជា a យោណាអញ្ចឹងវាត្រូវតែជាសំឡេង a អញ្ចឹងវាខ្លាយទៅជា wa yo ដែលមានន័យថាមកចាចាអញ្ចឹង o da លុបដាចោលបូកជាមួយនឹង a យោមិនមែន o a យោទេតែវាជា wa yoចាចឹងនេះគឺជាចំណុចទី1នៃការបំបែកទៅជាយោចាអ្នកទាំងអស់គ្នាអញ្ចឹងយើងឧទាហរណ៍3នេះគឺអ្នកទាំងអស់គ្នាខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចយល់ហើយជួបគ្នានៅពេលក្រោយទៀត